Thank you.
ដែលតួអង្គគាត់មកបង្ហាញឲ្យឃើញច្បាស់ប៉ុណ្ណឹងគឺលោកបញ្ជាក់យើងអត់បានទៅបួសបដិបត្តិកូនយល់អត់មុននឹងលោកក្រមមួយមួយលុត្រាយើងទៅបួសបដិបត្តិគាត់នឹងលោកបង្ហាញថាយើងមានតួអង្គក្រមណាហើយបើកូនមួយមួយដឹងហើយក្រមមិនសុខមូលហេតុកូនមិនទៅបួសបដិបត្តិរឿងហ្នឹងចឹងណាកូនគាត់លោកបញ្ជាក់ថាលោកមកក្រមជាតួអង្គអវតារបស់លោកតែប៉ុណ្ណឹងឯង តែមិនតាំងខ្លួនណាកូនក្រមសុខចេញនិយាយភាសាបានលុត្រាយើងតបបាត់បានបានយើងក្រមសុខហើយយើងអាចនិយាយភាសាបានមិនមែនជាតែក្រមក្រមឯងកូនលោកកណាសូមរិទ្ធិនេះណាបុត្រីស្ដេចជុំនេះសូមរិទ្ធិនិយាយយើង ลูกครูนะฉบามเปิ้ลเพลิ่ฟรายจิตวัดกำซ่านะผู้บอกกำซ่า 10 ไม้ผมเรียกเยอะมากนะผมได้ไอออนลูกเนี่ยโอ้สัตว์ธรรมะรู้สัตว์ธรรมะนะมันมันเกี่ยบักมันตรึกคนตัวอ้องกรองในมวยในมวยมันแม่นเชื่อมากรองให้น้ามวย การกรองนี่ฮะทำไมอ่ะคือมันตอนสุกไปปลุกยังมันตอนระบาดระบาดในเลือกตีมวยอ่ะโกนเถอะยุลมันโกนดิท่าโจคอมมันนะมันแม่นลูกมากรองสุกไปตัวอังปัดปัดมันจะตะกรองไปได้ปะให้โกนเบอร์ปลอมเมียนโจมาสุกยิ่งไปได้มองนั่งเมียนแต่เบอร์ท่าตัวอังปัดมันยิ่งเต็มนะโกน Thank you.
ចាំអង្គរយកូនហើយណាមួយកូនដាក់តាំងរូបកតកតាទៀតដឹងកូនមួយណាទេបើកូនចង់ដឹងកូនមកកន្លែងអាសនៈលោកគ្រូផ្ទាល់ណាកូន tang lo kru chba 7 kon ho hwat kam san 10 mat choh mai phrap kon ne ta tu ong ni muoy muoy kon to lok mo krong dai to nyin avatar lok ta ai sei ko krong ko trou ta teu parabat thoa kon na kon ot teu parabat thoa kon mach krong sop kon ba khmai prie visaich palam khluon ve luen ai chou phop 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 tae bo tu ang krom ngie te kon ma chou mok kon ma pamrat ni jeung ma chou mok ma ban panang ai dang hat ka ta tu ang ban hai
ខ្ញុំអស់មកគួរដល់តោះដាក់គួរណាញ៉ាំមិនទេអស់គួរមិនស្រស់ស្រស់ហ្នឹងចុះមកប្រាប់កូនច្រឡងគួរស្ដាប់ខាងព្រំមិញសាសនាបួសតបោះហ្នឹងហើយកូនទីទៀតមកឲ្យតាំងតកសាងឡើងលើភ្នំជីកឹងហ្នឹងចាក់សាងបន្តិចកូនឯងមានពេលកូនឯងទៅទៅ
ទៅក្នុងកន្លែងផ្សេងៗទៀតណាក្នុងកន្លែងផ្សេងៗទៀតដែលទៅគ្រប់បប្រតិបត្តិទៅសមាធិណា
ដែលគ្រូនៅភ្នំពេញនៅច្បារអំពើផ្លូវព្រៃប្រាជិតវត្តសំសានផ្លាស់ក្អែហើយនៅផ្លាស់ក្អែហើយផ្លាស់ក្អែហើយចឹងដូចគ្រូនិយាយចឹងដល់ពេលដល់វេលាពីអសលវិជ្រែកចឹងមកជួបគ្រូចឹងទៅហើយកូននេះលើកទី1ណែស្នងណាដែលបានប្រងទេលើកទី1ដែលគ្រូបើកម្ដងទីស្នាស្នានេះ ចឹងឯងទូអងស្នងដែលយើងបើកឲ្យក្រងទៅទៅហើយមិនទាន់បានសុបទេណាត្បិតតាគ្រូបានអរិទ្ធលានជឿឲ្យក៏ពិតប្រកបមែនតែមិនទាន់បានពេញលេងពេញលក្ខណៈទេព្រោះយើងថ្មីថ្មោងណាថ្មីថ្មោងចឹងឯងគ្រូមានឆ្នាំពុកចឹងទេអូឆ្នាំពុកចឹងពិបាករងបន្តិចហ្នឹងតែលោកគ្រូមានសិស្សច្បងរៀងច្បងលោកគ្រូដែលនៅព្រៃព្រៃភ្នំហ្នឹងគាត់ ไอ้สรุมครูอยู่มื้อนี้គាត់មានឆ្នាំណាហើយលោកគ្រូបាល់គ្រូក៏មានដែរហើយផ្លាស់ក្អែនៅហ៎ហើយយ៉ាងរុំខ្លួនលោកគ្រូហ្នឹងកូនហ៎ហើយយ៉ាងយាយតើមើលតិចហ្នឹងយាយតើមើលលៀកតែក្អែរុំខ្លួនលោកគ្រូហ្នឹងហើយលោកគ្រូចង់ចាប់ ចង់ដាក់ស្នែមុខមាត់មកបានចាំថ្ងៃណាទំនេរអាចជិះម្ដងអាស្រៈលោកគ្រូតមកហើយទីតាំងលោកគ្រូនៅភ្នំពេញនៅច្បារអំពើផ្លូវព្រៃប្រាជិតវត្តសំសានណាហើយចូលឡាយភ័យលោកគ្រូទេជួយសៀរលោកគ្រូទេជួយមើលក្នុងនោះលេខទូរស័ព្ទលោកគ្រូមានហើយគ្រូដាក់ទីតាំងនៅក្នុងក្រាមក្រអងមានព្រះសិវលីអត់ទៀនព្រះអង្គសិវលីគ្រូមានតែមានសម្រាប់ទុកប្រើខ្លួនឯងមានតែព្រះអង្គតាំងពីភ្លុក មានសម្រាប់ទុកប្រើខ្លួនឯងនេះគ្រូជាវកំងគេមកយកមកទុកប្រើខ្លួនឯងនេះហ្នឹងហើយបាទសួស្តីបងប្អូនអ្នកគ្នាណាគ្រូថ្មតំលឺល្អតាំងមកពលឹងវាអាស្រ័យលើការដោះពីសិទ្ធិទេហ្នឹងហើយយើងចូលគ្រូបានសួស្តីណាសុខសប្បាយសុខចម្រើន ហើយនៅចង់គួ គ្រូកូនសិស្សតាសក់សមែនតាសក់សនឹងគ្រូអត់មានជាប់សាច់ឈាមអីគ្នាទេហើយគ្រូរបស់លោកគ្រូនៅលោកអ៊ឺអេសេសុននៅឡើងទៅគុកហ្នឹងបានជាគ្រូរបស់លោកគ្រូជាគ្រូទី3ណាគ្រូទី1អមបកាលលោកគ្រូហ្នឹងដែលខេត្តកំពង់ធំគ្រូទី2ការដែលគ្រូធ្លាប់មានបួសជាមួយលោកសិក្សារៀនជាមួយលោកនៅការនៅគ្រូបួសនៅភ្នំត្បែង ครูที่3ลูกเอ้ยอีเซซอนនៅឡើងនៅឡើងប្រគុកហ្នឹងครูที่4ครูនៅឡើងវិជាវនៅក្នុងកលែនដែរครูបួសជាតបអីសេនៅលើក្នុងកលែនហ្នឹងครูที่5ក៏នៅឡើងវិជាវដែរអញ្ចឹងครูបងគ្រូមានច្រើនណាស់ហើយតម្រូវបានគ្រូមករបស់សពថ្ងៃនេះគឺគ្រូសិក្សារៀនច្រើនកលែងមិនតែមកកលែងទេ ហើយនៅកូនហ៎ហើយនៅកូនគូបងកូនស្រីហើយហើយនៅកូនរៀបចំខ្លួនហើយនៅនៅកូនរៀបចំខ្លួនហើយនៅហើយហើយខ្មៅនោះបើសិនដែរ 200 ក្រោយ
smile mau soal tak dah. Soal kemul tu ya. Kemal tu yang dah. Yang sok baik sampai merah nah. Kau di baik long nah kemal. Aiki. Hai nah. Lúc nhóm ọt miên ấy kìa, ọt miên lấy cửa sạp lúc rù không. Cho mấy chỗ mơ được nông phê lúc rù, lúc rù đã tăng lấy. Được nông phê đại cửa bằng hoa hông lúc rù. Rù bằng hoa hông à. Lúc rù miên dọn lang tía ọt. Lúc rù ọt miên dọn lang tía hay bởi dọn đạp tía rù miên. Nè, căn lúc sạp ra kìa. Con ai mau phê na cả ba này con. ตะไสม่องติดอดยลสักมวลสักแพกเวตาตอมันปุสสัตตุสสัตแพกเวตาตอมันปุสสัตมวลสักแพกเวตาอรตอสมาติมสัตอุกาสักกาสักเนกนาสมวรติยะตะเนนมุญยุสักบรมัยมุนะปุคคลมรายคุมปุพุทโธสังคุมิตังนาคุสปะสุนะรูปอธิการทุกขังใดทุกครองสมรติยะมุคุมยุสัตติตะมุคิทาดำใบกำกนาปรกรมเลกุมปุสสัตกำกนานิการายสมตักไปครูตักไปมงไตรงมุคุตุนงปือปอน ครูสะนะสะยอนบ่จังมามา
ហើយក៏មានរំតាំងទីទូសំខាន់របស់លោកគ្រូទីទូសំខាន់ទីទូរយៈយកទៅមានសន្តិអសោខមមិនសួរល្អមើលម្លេះកុំអោយគេលូតទឹកមានឆ្នាំអីកុំអោយមនុស្សកុំអោយគេលូតទឹកមានជ្រួយវាផ្លូវចិត្តអារឿងស្នេហាឈួតខ្លួនឯងហ្នឹងហ្នឹងហើយលោកគ្រូតោះពើមើលជំងឺណាបើថារឿងរឿងការក្តីស្នេហាស្រឡាញ់ខ្លួនឯងចង់ស្លាប់ខ្លួនឯងយ៉ាងលូតទឹកឬក៏វិបត្តិ ប្រើកមួនស្មែរលោកស៊ីលក់ដូរតែប៉ុណ្្នឹងជីប្តីពុនជប់ជុំគ្នាអារឿងចង់លូតទឹកសម្រាប់ខ្លួនអាការកឹតខ្លីអាការចង់លូតទឹកសម្រាប់ខ្លួនភាកច្រើនគឺមាន អត់ទីមកទៅថាយ៉ាងលោកកម្មសៃលោកវាទេសនេះសំខាន់ដល់ការមកទៅលើយកតែអ្នកឯងសំអងលេណាគ្រូស្គាល់ហ្នឹងហើយប្រពន្ធលោកគ្រូអ្នកគ្រូធ្វើគ្រូតម្រៃអង្គុណាហើយអាសេអសមីងនេះក៏មីប្រពន្ធលោកគ្រូម៉ែនមីសេមីឬក៏យ៉ាងម៉េចសេច្បាស់ច្បាស់ណាសេជេសួរសួរច្បាស់ច្បាស់ ແນ່ນຜູ້ຜູ້ນະເຈອານາເຊີນໂອຜູ້ຄູມັນມີຫາຍເຊີມັນຫາຍເຊີມືສັດເມືຊ្បាស់ລໍມືເຈອານາມີອີ່ເກມີອີ່ມີອີ່ມີເດກໍມີອ້າຍເຊີອັດຄໍອັດເຊີຕະຄົມມາຕົວປີ້ລໍຄ້າຍໄດ້ຊີວິດອັດຄໍອ້າຍ
ឲ្យទៅសេខំមកទួពាក្យល្អខ្លាចទៅជាអក្រក់អញ្ចឹងបានមុននោះសេមើលឲ្យច្បាស់សិននឹងសូមគោរពលោកគ្រូណាសុស្ដីបងប្អូនអរគ្នាណាសុខសប្បាយសុខចម្រើននៅទីតាំងលោកគ្រូនៅភ្នំពេញនៅច្បារអំពើផ្លូវព្រៃប្រាជិតវត្តកំសាន្តណាមានពាក្យពូនលើការទូទីដល់ពូនមួយជំងឺអាចជិះមករកទីតាំងទីអាសនៈលោកគ្រូតបានណាលោកគ្រូអត់ទូទីតាមទូរស័ព្ទទេមកឃើញច្បាស់ហើយបងប្អូនសេវាខ្សោយមួយរយៈនេះមិញវាដាច់សេវាអាយណាអាយអាយគាត់ចង់ឲ្យលោកគ្រូធ្វើរៀងគាត់ណារឿងសាក់យ័ន្តការពីកុំឲ្យទីណាទីតងពុំគាត់ចាំចាំផ្លែនតនបានរៀបចំគ្រឿងសក្ការៈអីទេសួរគាត់មើលស្រួយតើឆ្លាស់មុខតិចហ៎បាត់ស្លាប់មុខស្លាប់បាត់ធ្ងន់បាត់ស្លប់មុខនៅហើយបាត់ចុកដង្ហើមនៅអាព្រោះបញ្ហារឿងរបស់គាត់ពាក់ព័ន្ធលើរឿងស្នេហ៍នឹងជាប់ចំណងគេនឹងស្នេហ៍ហ្នឹងហើយកូនឯងណារឿងកូនឯងគេធ្វើអំពើមកលើកូនឯងណាអាហ្នឹងលទ្ធផលយើងអត់គ្រប់បដិបត្តិអញ្ចឹងដល់ពេលយើងអត់គ្រប់អត់កាន់គេមកកាន់យើងយើងអត់រៀបចំទីសនាសនៈថ្វាយគ្រូយើងទេអញ្ចឹងអសល់វាចាញ់ហើយមានដឹងខ្លួនឯងអត់អាចឹងមានគេប្រាប់ធ្លាប់ប្រាប់ដែរណាថាមនុស្សមនុស្សនោះវាធំគូ
chẳng kì viên dây chẳng á à lợn đăng khuôn ấy nè à ơi chơi ơi dù đã con này đã school ơi ẩn à đây đây con này tập mong người nâng tâm này à thì tập mong người nâng khơi to khuôn này khuôn ấy đằng này có đó có chưa giờ có khơi nhom chắc có chưa cả cát ấy bây đại như thế nó nóng từ đường mới nhà anh nhà rong mới thinh thông vừa mục thức gì à rong của bạn không luôn à cứ nhom vậy ở trên ha một cả hà rồi à hà một hà rồi à còn là hà hả mơ mục hết à lên sạc luôn này này ở đang ở riêng còn ai tới group bạn thời điểm chom thay phong của riêng kim can tăng bi mình ai còn long máu sọ cái đai nhà sọ cái đai nhưng còn ai cắt trâu tận nào tới nhom ăn ban cắt sọ nhung trâu tới còn là nhom từ quán hay nhom xông kê nhom mà cho má sọ cái đai nhưng tới hay nhom sơn máu đi lên cái đai thì có nó về dây bọc nhom nó quật slap và nhom cắt sọ anh thường còn sọ nhom muốn nhom quên này nó về hết dây nó quật slap nhưng cắt sọ thường còn lần môn trong ngày tuột quật cha hai lần ấy có được mà rồi quật snap đại kêu mơ mục à ở đây đạm cái nạn chưa bay ngày tuần nhóm snap nó có minh tên mà đồ nhóm này ừ thì tha bữa ăn tới ngày đó bữa ăn chân thì khôn nó ngày thì ở suối tắc hai đánh hai mà chẳng lên sờ lạc mũ sờ lạc ai con à ừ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  chingal cho ngày muốn con sấy máu cung ngày muốn cung này ấy quạ đây này này còn mà nó cung rom chơn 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 ấy còn chingal này men chua đi na bông bồn men chua đi này đời xa dương ôp bạn đời say dương miên ôp bạn đời say hay kia một căn chẳng tới dương ôp bạn say kia một căn chẳng tới dương thời thời điệp chom ti sanh sanh đạo pi vi liệt đại kí cung hai nô đang ngày nhom cà phê chân mà đâu vậy có ấp chân hơi tay lắm chị ỏi gì hơi lắm không khuôn vậy là sao vì thôi tục tại đứng khuôn thì khuôn này chồng cà phê như vậy ấy vậy ấp chân vậy ấp sao vậy ấp chân vậy cả về trong hai muộn như vậy ban tại cận hai muộn như vậy ấp sao chân ỏi chăng phần năng sân cho nó bộ phận nào kia hay nơi miền cạch cà xem xem tiền nhé hay chỉ ăn cầm bằng to luôn bao giờ mấy con kê ở con trăn bộ phận nào kia nó sọc bài sọc trăn